there. Subscribe to my channel. And also press. Bah, anh nhàn cứ về số Poipet nè, đáp về tì mệt đấy. Bah, zoom qua cùng một căn channel pro kê episode như thế này. Bah, zoom lên nơi ắt thợ bát độ sáng, khay khay chấm nón pí. Một chấm đẹp chôn đào Poipet nè, đáp. Đây là thợ bát tì mũi, bên chôn khốn dụ và chôn mà nè, tay tự là cá chặt cá. ពពន់នឹងករណីចាប់រំលោភសាបសន្តិវៈទៅលើក្មេងស្រីអាយុ12ឆ្នាំម្នាក់បើប្រិមត្តនេះគឺតើតើនឹងកគឺករណីបបរមម្នាក់មិនដឹងថាគាត់បាក់កិត្តយ៉ាងមិនអីនោះទេបែរជាចាប់រំលោភបាកូនស្រីរបស់គេដែលមានអាយុទៅតែ 12ចៅអធិការវត្តចាថ្មីផ្ទុះចំនួនដណ្ដើមកាន់កាប់លុយជាមួយនឹងគណៈកម្មការអាចារ្យវត្តបើប្រិមត្តនេះគឺតើតើនឹងករណីភ្នាក់ផ្អើលដែលមានចំនួននៅក្នុងវត្តហ្នឹងណាបាទវត្តចាថ្មីផ្ទុះចំនួនដណ្ដើមកាន់កាប់លុយជាប្រវត្តបើតើបែបណានោះចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅបញ្ជូនខ្លួនយុវជនម្នាក់ទៅកាន់តុលាការ ពាក់ព័ន្ធនឹងការចាប់រំលោភសាបសន្តិវៈទៅលើក្មេងស្រីអាយុ12ឆ្នាំម្នាក់ខេត្តសៀមរាបកំពុងសមត្ថកិច្ចនគរបាលស្រុកជីក្រែងកាលពីថ្ងៃទី3ខែមករាឆ្នាំ2022នេះបានបញ្ជូនខ្លួនជនសង្ស័យម្នាក់ទៅកាន់ស្ថាប័នអយ្យការអមសាលាដំបងខេត្តសៀមរាបដើម្បីសាកសួរនិងសម្រេចតាមផ្លូវច្បាប់ក៏ពាក់ព័ន្ធនឹងករណីចាប់រំលោភសាបសន្តិវៈ ទៅលើក្មេងស្រីអាយុ12ឆ្នាំម្នាក់គណៈពេលដែលក្មេងស្រីរងគ្រោះត្រូវម្តាយនាំទៅញ៉ាំការអ្នកភូមិរួចក្មេងស្រីរងគ្រោះទៅបត់ជើងនៅគុំកំពតព្រៃខាងក្រោយផ្ទះហើយត្រូវបានជនសង្ស័យធ្វើសកម្មភាពចាប់អូសចូលទៅក្នុងព្រៃនិងចាប់រំលោភតែម្ដងប្រព្រឹត្តកាលពីថ្ងៃទី1ខែមករាឆ្នាំ2022ស្ថិតនៅឃុំរុស្សីលោកស្រុកជីក្រែងខេត្តសៀមរាបបើយោងតាមរបាយការណ៍សមត្ថកិច្ចនគរបាលស្រុកជីក្រែងបានដឹងថា ជនសង្ស័យឈ្មោះថាឡៃឡុងភេប្រុសអាយុ15ឆ្នាំរស់នៅភូមិគោករុស្សីឃុំដានរុនស្រុកសូត្រនិគមចំណែកឯក្មេងស្រីរងគ្រោះមានអាយុ12ឆ្នាំមករបរជាសិស្សរស់នៅក្នុងស្រុកជីក្រែងខេត្តសៀមរាបជនសង្ស័យត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនកាលពីថ្ងៃទី1មករាឆ្នាំ2022នៅឃុំរុស្សីលោកស្រុកជីក្រែងខេត្តសៀមរាបតាមពាក្យបណ្ដឹងរបស់ម្ដាយជនរងគ្រោះ បច្ចុប្បន្នជនសង្ស័យកាន់លើកំពុងតែត្រូវបានសួរចម្លើយនៅអាយ្យការអមសាលាដំបងខេត្តជំរាបនៅឡើយប្រិមត្តនេះគឺតាក់ទងនឹងករណីរំលោភសាបសន្តិវៈទៅលើក្មេងស្រីអាយុ12ឆ្នាំបាទពិតជាថោកទាបដែលឆានមែនទែនហេតុអីបានជាធ្វើដល់ថ្នាក់នេះបាទសង្ឃឹមថាសមត្ថកិច្ចនឹងដាក់ទោសឲ្យបានធ្ងន់ធ្ងរអគុណប្រិមត្តចូលបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត អញ្ញាធិបានបញ្ជាក់ច្បាស់ច្បាស់ករណីចៅអធិការវត្តចាថ្មីផ្ទុះចំនួនដណ្ដើមកាន់កាប់លុយជាមួយនឹងគណៈកម្មការអាចារ្យវត្តខេត្តបន្ទាយមានជ័យចំនួនក្តៅកកុករវាងព្រះគ្រូចៅអធិការវត្តចាថ្មីព្រះនាមម៉ៃផល្លាជាមួយនឹងគណៈកម្មការអាចារ្យវត្តលើករណីដណ្ដើមសិទ្ធិកាន់កាប់លុយពុទ្ធបរិស័ទចូលជាបច្ច័យកសាងវត្តរៀងៗខ្លួននោះពេលនេះអញ្ញាធិមូលដ្ឋាន នឹងមន្ត្រីនៃមន្ទីរធម្មការនិងសាសនាបានចេញមកបញ្ជាក់ច្បាស់ហើយអំពីការសម្រេចឲ្យមានការរំសាយគណៈកម្មការចាវត្តនិងព្រះគ្រូចៅអធិការវត្តដើម្បីជ្រើសរើសតាំងថ្មីកាលពីថ្ងៃទី3ខែមករាឆ្នាំ2022តាមរយៈអង្គភាពសារព័ត៌មានបានបញ្ជូនក្រុមការងារចុះទៅតតីអារាមចាថ្មីដើម្បីជួបជាមួយនឹងព្រះគ្រូអាចារ្យអធិការវត្តម៉ៃផល្លា និងពុទ្ធបរិស័ទដែលគ្រប់គ្រងព្រះគ្រូចៅអធិការក៏ដូចជាភិក្ខុគណៈកម្មការអាចារ្យវត្តដែលផ្ទុះចំនួនជាមួយគ្នានោះព្រះគ្រូចៅអធិការម៉ៃផល្លាមានសង្ឃដីកាថាមូលហេតុដែលនាំឲ្យផ្ទុះអធិការក្នុងវត្តចាថ្មីនេះក៏ព្រោះតែគណៈកម្មការអាចារ្យវត្តបានយកលុយអង្គកឋិនទានសាមគ្គីមានប្រាក់រៀល21លានរៀលនិងប្រាក់បាតថៃ13,000បាតទុកខ្លួនឯង មិនព្រមយកមកប្រគល់ឲ្យព្រះអង្គនិងគណៈកម្មការអាទិត្យនោះទេព្រះអង្គសួរនាំប្រាក់នោះក៏ពុំមែនចង់យកមកប្រើប្រាស់សម្រាប់ព្រះអង្គផ្ទាល់ដែរពីព្រោះកន្លងមកព្រះអង្គបានចំពាក់ថ្លៃកសាងវត្តចំនួន 77,000 បាតនិងប្រាក់ដុល្លារចំនួន 5,000 ដុល្លារគឺសួរនាំយកលុយសងគេ
ដែលបើជាគេប្តឹងផ្តល់ព្រះអង្គរហូតត្រូវខាងមន្ទីរធម្មការខេត្តរំសាយទៅវិញចំណែកឯពលរដ្ឋពុទ្ធបរិស័ទចំណោះជើងវត្តប្រមាណជាង 50នាក់ស្ថិតនៅភូមិផាន់សណ្ដងឃុំគោកបល្ល័ង្កស្រុកមង្គលបុរីបានបន្តការពីព្រះគ្រូចៅអតិកាវត្តចាត់ថ្មីនិងអាហាងថាព្រះគ្រូចៅអតិកាវត្តមានភាពស្អាតស្អំមិនដូចខាងគណៈកម្មការចៅវត្តទាំងនោះដែលមានបំណងអាក្រក់គប់ខិតគ្នាយកបច្ច័យ របស់ពុទ្ធបរិស័ទធ្វើជារបស់ខ្លួនមិនគោរពព្រះគ្រូចៅអធិការវត្តសោះឡើយហើយបានកែនគ្នាមកប្តឹងព្រះចៅអធិការវត្តប្តឹងតើអាជ្ញាឃុំស្រុកនិងមន្ទីរសង្ឃសូមឲ្យរំសាយព្រះគ្រូចៅអធិការវត្តព្រោះតែការផ្ទុះអធិការនេះឲ្យលោកមេឃុំគោកបល្ល័ង្កបានបញ្ជាក់ដឹងថាមូលហេតុមន្ត្រីសង្ឃនិងអាជ្ញាធរសម្រេចរំសាយព្រះចៅអធិការវត្ត និងព្រះសង្ឃនៃវត្តចាថ្មីពុំមានអធិការក្នុងវត្តដែលប៉ះពាល់ទៅដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋកន្លងមកព្រះដែលជគុណព្រះចៅអធិការវត្តធ្លាប់ជាគណៈកម្មការចាវត្តនិងពុទ្ធបរិស័ទចំណោះជើងវត្តរឿងលុយអង្គកឋិនទានសាមគ្គីដែលគណៈកម្មការអាចារ្យរាប់មិនទាន់ឲ្យបង្ខំឲ្យយកទុកព្រោះលុយក្នុងវត្តគណៈកម្មការជាអ្នកទុកដាក់និងធ្វើរបាយការណ៍ជូនព្រះសង្ឃឲ្យបានដឹងតែប៉ុណ្ណោះ ប៉ុន្តែព្រះសង្ឃដែលជាព្រះនាមចៅអធិការបែរជាទាកាន់លុយដោយព្រះអង្គឯងទៅវិញលោកមេឃុំបានបន្ថែមថាក្រោយពេលដែលព្រះចៅអធិការជេរបញ្ចោគណៈកម្មការចៅវត្តថាជាមនុស្សមិនស្មោះត្រង់និងដោយសារព្រះអង្គកាន់លុយផងនោះទើបប្រជាពលរដ្ឋដែលមិនគាំទ្រព្រះគ្រូចៅអធិការវត្តចៅថ្មីបាននាំគ្នាផ្តិតមេដៃរាប់រយនាក់ស្នើសុំមកឃុំស្រុកនិងទៅមន្ទីរធម្មការនិងសាសនា ដោយសូមឲ្យមន្ត្រីសង្ឃរំសាយព្រះគ្រូអធិការនិងគណៈកម្មការអាចារ្យវត្តចេញឲ្យអស់ដើម្បីរៀបចំសារជាថ្មីចំណែកឯលោកប្រធានមន្ទីរធម្មការនិងសាសនាខេត្តបន្ទាយមានជ័យបានដឹងថាក្រោយព័ត៌មាននៃការផ្ទុះអធិការនៅក្នុងវត្តចាថ្មីខាងមន្ត្រីសង្ឃដែលមានព្រះមេគុណខេត្តនិងព្រះអនុគុណស្រុករួមជាមួយនឹងមន្ត្រីធម្មការនិងសាសនាខេត្តឃុំស្រុកបានចុះទៅពិនិត្យប្រជុំ សម្រាប់រំសាយព្រះគ្រូចៅអធិការវត្តព្រះសង្ឃនិងគណៈកម្មការអាចារ្យវត្តចេញទាំងអស់ដើម្បីរៀបចំថ្មីកុំឲ្យកើតមានអធិការក្នុងបង្កផលប៉ះពាល់ដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋតទៅទៀតប៉ុន្តែទន្ទឹមនេះនៅមានប្រជាពលរដ្ឋប្រមាណជា50នាក់ដែលនៅបន្តគាំទ្រព្រះគ្រូចៅអធិការវត្តទាំងមិនយល់ហេតុផលបាទប្រិមិត្តនេះគឺជំវិញករណីចំនួន ព្រះគ្រូចៅអធិការវត្តចាថ្មីហើយនឹងគណៈកម្មការចាវត្តណារឿងទុកដាក់លុយកាក់ចឹងមិនដឹងថាយ៉ាងណាមានតែសមត្ថកិច្ចបាទជួយដោះស្រាយតែប៉ុណ្ណោះអរគុណប្រិមិត្តសម្រាប់ការតាមដាននៃអត្ថបទខ្លីទាំងពីរនេះ